សូមចូលរួមជាមួយយើងខ្ញុំតាម Facebook New Hope International និង La Oha Preset តាម Channel YouTube ក្រុមជំនុំ New Hope International Church សម្រាប់ភាសាថៃនិង Channel Warun La Oha Preset សម្រាប់ភាសាអង់គ្លេសតាម Instagram សម្រាប់ភាសាអង់គ្លេសឈ្មោះ New Hope NEWHIC និងតាម TikTok New Hope International Church ឬ New Hope International ដើម្បីកុំឲ្យលោកអ្នកខកខានសេរីបង្រៀនចេញពីព្រះបន្ទូលរបស់ព្រះនិងជាប្រពោសម្រាប់ជីវិតលោកអ្នកសូមព្រះប្រទានពរអរគុណលោកអ្នកច្រើនស្វាគមន៍មកកាន់ព្រះបន្ទូលរបស់ព្រះអរគុណដែលចំណាយពេលជាមួយខ្ញុំសូមចាំពីការនេះពេលលោកអ្នកដាក់ព្រះបន្ទូលក្នុងចិត្តលោកអ្នកហើយធ្វើតាមព្រះបន្ទូលជីវិតរបស់លោកអ្នកតែងតែលូតលាស់ហើយលទ្ធផលនឹងកើតឡើងដល់អស់អ្នកដែលស្ដាប់ហើយប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះតោះជួបគ្នាក្នុងសេចក្តីបង្រៀនសេចក្តីបង្រៀននៅថ្ងៃនេះពិតជាប៉ះពាល់ចិត្តខ្ញុំមែនទែនហើយខ្ញុំត្រូវប្រាប់លោកអ្នកថាពេលខ្ញុំរៀបចំសេចក្តីបង្រៀននេះខ្ញុំប្រែចិត្តហើយខ្ញុំនិយាយថាព្រះជាម្ចាស់អើយទូបង្គំត្រូវកែលម្អនៅក្នុងជីវិតខ្ញុំបានប្រែចិត្តជាច្រើនសេចក្តីបង្រៀននេះពិតជាជួយខ្ញុំបើលោកអ្នកមិនខ្វល់ពីរឿងនេះទេមិនជាអ្វីទេតែខ្ញុំពិតជាខ្វល់ពីរឿងនេះមូលហេតុនោះគឺថាខ្ញុំធំឡើងនៅក្នុងគ្រួសារដែលបែកបាក់ប៉ានិងម៉ាក់របស់ខ្ញុំឆ្លោះប្រកែកគ្នាវាយដំគ្នានៅពេលខ្ញុំអាយុ5ឆ្នាំពួកគាត់មិនស្រស់ស្រួលគ្នាល្អទេដោយហេតុនោះបានជាខ្ញុំធំឡើងនៅក្នុងគ្រួសារមួយដែលគ្មានគំរូអំពីសេចក្តីស្រឡាញ់គាត់តែសោះខ្ញុំមិនចេះដើរដោយសេចក្តីស្រឡាញ់ខ្ញុំមិនចេះបង្ហាញសេចក្តីស្រឡាញ់ដល់មនុស្សខ្ញុំពិតជាចង់រៀនឲ្យចេះស្រឡាញ់សូម្បីតែបងប្អូនប្រុសស្រីសាច់ញាតិរបស់ខ្ញុំយើងមិនដែលនិយាយគ្នាទេរាល់ពេលដែលយើងនិយាយគ្នាតែងតែមានការឆ្លោះប្រកែកព្រោះតែមានសាវតាបែបនោះខ្ញុំធំឡើងនៅក្នុងគ្រួសារដែលមិនមែនជាគ្រិស្តបរិស័ទវប្បធម៌ដែលមិនមែនជាគ្រិស្តបរិស័ទអញ្ចឹងក្រោយពីខ្ញុំបានរៀនព្រះគម្ពីរមកខ្ញុំចាប់ផ្ដើមដឹងថាវ៉ាវខ្ញុំត្រូវការព្រះបន្ទូលព្រះដើម្បីបង្រៀនខ្ញុំដើម្បីបង្ហាត់ខ្ញុំឲ្យមានវប្បធម៌ឋានសួគ៌ក្នុងការបង្រៀននេះសេចក្តីបង្រៀននៅក្នុងឈុតមួយឈ្មោះការរៀនឲ្យចេះស្រឡាញ់ដោយពិតត្រង់ខ្ញុំសូមលើកទឹកចិត្តប្តីនិងប្រពន្ធឲ្យស្ដាប់ជាមួយគ្នាអាចម្ដងក្នុងមួយឆ្នាំស្ដាប់ឈុតនេះទាំងមូលនេះគឺជាមេរៀនទី9យើងរៀនអំពីរបៀបស្រឡាញ់ពេលខ្ញុំចង់ធ្វើជាគ្រូពេទ្យវះកាត់ខួរក្បាលគ្រូរបស់ខ្ញុំបានបង្ហាត់ខ្ញុំពីរបៀបកោរសក់របៀបកាត់របៀបគៀបស្បែកដើម្បីកុំឲ្យហូរឈាមរបៀបដែលចោះរន្ធក្នុងលលាក្បាលយើងត្រូវរៀនពីរបៀបវះកាត់ឲ្យមានជោគជ័យដូចគ្នាដែរយើងរៀនពីរបៀបស្រឡាញ់តែយើងរៀនថាតើត្រូវស្រឡាញ់បែបណាតាមរបៀបព្រះគម្ពីរនេះជាកិច្ចការរបស់ខ្ញុំដើម្បីបង្រៀនលោកអ្នកក្នុងនាមជាគ្រូគង្វាលយើងរៀនពីមុនមកហើយជាច្រើនដងដែលស្រឡាញ់គឺអត់ធ្មត់ដែលស្រឡាញ់គឺសប្បុរសសូមស្ដាប់សេចក្តីបង្រៀនមុនដែលស្រឡាញ់មិនឆ្លើយកុំឲ្យប្រើពាក្យអាក្រក់ឬក៏មានអាកប្បកិរិយាឆ្លើយសេចក្តីស្រឡាញ់មិនរហ័សខឹងលោកអ្នកអត់ធ្មត់ជាមួយប្តីជាមួយប្រពន្ធជាមួយមិត្តសម្លាញ់អ្នកមិនត្រូវរហ័សខឹងដែលស្រឡាញ់ជឿអស់ពីចិត្តអំពីម្នាក់ទៀតហើយដែលស្រឡាញ់មិនមានចិត្តច្រណែនថ្ងៃនេះយើងនឹងរៀនរបៀបមួយទៀតអំពីដើរដោយដែលស្រឡាញ់ស្ដីស្រឡាញ់មិនប្រកាន់ទោសដែលម្យ៉ាងទៀតមានន័យថាដែលស្រឡាញ់បង្កើតឲ្យមានចំណាប់អារម្មណ៍ល្អសូមគ្រប់គ្នាថាស្ដីស្រឡាញ់បង្កើតឲ្យមានចំណាប់អារម្មណ៍ល្អតែមុនពេលខ្ញុំបង្រៀនលោកអ្នកពីរបៀបដើរដោយដែលស្រឡាញ់ខ្ញុំសូមអានគម្ពីរចាត់យកថាជំពូក28ខ1ដល់ខ10ប្រសិនបើអ្នកខំប្រឹងស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាជាព្រះរបស់អ្នកឲ្យអស់ពីចិត្តព្រមទាំងប្រយ័ត្ននិងប្រព្រឹត្តតាមអស់ទាំងបទបញ្ជាដែលខ្ញុំបង្គាប់អ្នកនៅថ្ងៃនេះនោះព្រះយេហូវ៉ាជាព្រះរបស់អ្នកនឹងលើកអ្នកឡើងយ៉ាងខ្ពស់លើអស់ទាំងសះនៅលើផែនដីទោះជាលោកអ្នកមកពីវៀតណាមមកពីកម្ពុជាឬប្រទេសណាក៏ដោយលោកអ្នកនឹងស្ថិតនៅខ្ពស់នៅលើជាសាសនេះព្រះពរទាំងអស់នេះនឹងធ្លាក់មកលើអ្នកហើយតាមអ្នកជាប់ប្រសិនបើអ្នកស្ដាប់តាមព្រះសូរសៀងរបស់ព្រះយេហូវ៉ាជាព្រះរបស់អ្នកចង់ទទួលបានព្រះពរពីព្រះទេខ្ញុំពិតជាជឿអ្នកនឹងមានពរនៅក្នុងក្រុងហើយនឹងមានពរនៅស្រែចម្ការអ្នកនឹងមានពរជាផលដែលកើតពីពោះរបស់អ្នកផលដែលកើតពីដីរបស់អ្នកនិងផលដែលកើតពីសត្វរបស់អ្នកគឺជាផលចម្រើនពីវងគោរបស់អ្នកនិងកូនពីវងចៀមរបស់អ្នកអ្នកនឹងមានពរក្នុងកំប្រងរបស់អ្នកអាចជា account ធនាគាររបស់លោកអ្នកនិងផើងម្សៅរបស់អ្នកអ្នកនឹងមានពរក្នុងកាលដែលអ្នកចូលមកហើយនឹងមានពរក្នុងកាលដែលអ្នកចេញទៅព្រះយេហូវ៉ានឹងធ្វើឲ្យខ្មាំងសត្រូវដែលលើកគ្នាមកទាស់នឹងអ្នកត្រូវចោះចាញ់នៅមុខអ្នក គេនឹងមកទាស់នឹងអ្នកតាមផ្លូវមួយតែនឹងរត់ទៅតាមផ្លូវ7វិញដើម្បីឲ្យរួចពីមុខអ្នកព្រះយេហូវ៉ានឹងបង្គាប់ខ្ញុំចូលចិត្តពាក្យនេះណាស់ឲ្យមានពរនៅលើជង្រុករបស់អ្នកនិងក្នុងគ្រប់ទាំងការដែលអ្នកសម្រេចបានព្រះយេហូវ៉ានឹងប្រទានពរអ្នកនៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះរបស់អ្នកប្រទានឲ្យអ្នកព្រះយេហូវ៉ានឹងតាំងអ្នកជាប្រជារាស្ត្របរិសុទ្ធរបស់ព្រះអង្គដោយព្រះអង្គបានស្បត់នឹងអ្នកប្រសិនបើអ្នកប្រតិបត្តិតាមអស់ទាំងបទបញ្ជារបស់ព្រះយេហូវ៉ាជាព្រះរបស់អ្នកហើយដើរតាមផ្លូវរបស់ព្រះអង្គពេលនោះគ្រប់ទាំងសាសនៅលើផែនដីនឹងឃើញថាអ្នកមានឈ្មោះតាមព្រះនាមព្រះយេហូវ៉ាហើយគេនឹងកោតខ្លាចអ្នកគេនឹងឃើញហើយមានសេចក្តីអស្ចារ្យថាអ្នកជាជាតិសាសន៍ម្នាក់ដែលរស់នៅក្នុងទឹកដីអាមេរិកនេះវ៉ាវព្រះប្រទានពរលោកអ្នកឃើញថាអ្នកមិចស៊ីកូដែលជាស្ត្រីនៅអាមេរិកនេះប្តីប្រពន្ធជាជនជាតិវៀតណាមគេនឹងហាមាត់ព្រោះគេអស្ចារ្យនឹងព្រះពរនៅលើជីវិតរបស់អ្នកឥឡូវនេះព្រះគម្ពីរបានចែងថាអ្នកនឹងមានពរនៅពេលដែលអ្នកស្ដាប់តាមបទបញ្ជារបស់ព្រះអម្ចាស់សំណួរនោះគឺថាតើអ្វីទៅជាបទបញ្ជារបស់ព្រះអម្ចាស់ខ្ញុំសូមអានជូនលោកអ្នកម៉ាថាយ22ខ37ដល់ខ40ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីចិត្តអស់ពីព្រលឹងនិងអស់ពីគំនិតរបស់អ្នកនេះជាបទបញ្ជាទី1ហើយសំខាន់ជាងគេហើយបទបញ្ជាទី2ក៏សំខាន់ដូចគ្នាគឺត្រូវស្រឡាញ់អ្នកជិតខាងរបស់ខ្លួនដូចខ្លួនឯងរឿងដែលសំខាន់ព្រះគម្ពីរចែងមកថាព្រះគម្ពីរទាំងមូលអាចសង្ខេបមកនៅត្រឹមច្បាប់ពីនេះឯងស្រឡាញ់ព្រះអម្ចាស់ជាព្រះបែងឲ្យអស់ពីចិត្តយ៉ាងហើយបានជាលោកអ្នកមិនចង់ធ្វើបាបមិនចង់បញ្ឆោតព្រះមិនចង់ធ្វើឲ្យព្រះមិនសពតិព្រោះលោកអ្នកស្រឡាញ់ទ្រង់ហើយមិនត្រឹមតែប៉ុណ្ណោះទេអ្នកស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងខ្ញុំអានម្ដងទៀតកាឡាទីជំពូក5ខ14ត្បិតក្រឹតវិន័យទាំងមូលមានន័យថាព្រះគម្ពីរទាំងមូលបានសម្រេចក្នុងពាក្យមួយឃ្លានេះថាចូលស្រឡាញ់អ្នកជិតខាងរបស់អ្នកដូចខ្លួនឯងជំនឿគ្រីស្ទបរិស័ទគឺជាសេចក្តីស្រឡាញ់យើងស្រឡាញ់ពេលខ្ញុំរៀបចំសេចក្តីបង្រៀននេះព្រះអង្គមានបន្ទូលការមួយមកកាន់ខ្ញុំគឺជាការបើកសម្ដែងមួយធំសម្រាប់ខ្ញុំទ្រង់មានបន្ទូលដូចនេះខ្ញុំសង្ឃឹមថាព្រះជាម្ចាស់កំពុងតែដាក់បញ្ចូលក្នុងចិត្តរបស់លោកអ្នកឥឡូវនេះកូនអើយយើងស្រឡាញ់អ្នកយើងមិនបានសំចៃព្រិចបុត្រាយើងនាមយេស៊ូវរងសឹកគុតសម្រាប់អ្នកយើងស្រឡាញ់អ្នកខ្លាំងណាស់ដល់ហេតុនេះកូនអើយចូលស្រឡាញ់យើងវិញកូនអើយកំពឹងអាងលើសេចក្តីស្រឡាញ់របស់មនុស្សព្រោះអ្នកនឹងមានការខកចិត្តព្រោះមនុស្សតែងមានកំហុសតែជួពឹងអាងលើសេចក្តីស្រឡាញ់របស់យើងដែលឥតលក្ខខណ្ឌហើយមិនដែលឈប់ឡើយដែលហូរផ្សាយពេញមួយជីវិតរបស់អ្នកអូខេចូលយកគេទៅដាក់ស្ដាប់ខ្ញុំធ្វើការសម្រេចចិត្តថាខ្ញុំត្រូវតែពឹងអាងលើសេចក្តីស្រឡាញ់របស់ព្រះបើមនុស្សធ្វើឲ្យខ្ញុំឈឺចាប់ធ្វើការអាក្រក់ដាក់ខ្ញុំមិនយកគេទុកដាក់ខ្លាំងទៀតទេឥឡូវនេះព្រោះភាពសប្បាយរីករាយនិងការស្កប់ចិត្តរបស់ខ្ញុំមិនមែនមកពីសេចក្តីស្រឡាញ់របស់មនុស្សទេគឺមកពីសេចក្តីស្រឡាញ់របស់ព្រះហើយខ្ញុំនឹងស្រឡាញ់ព្រះឲ្យអស់ពីចិត្តខ្ញុំតែព្រះទ្រង់មិនឈប់ត្រឹមប៉ុណ្្នឹងទេព្រះអង្គបង្ហូរមកក្នុងខ្ញុំព្រះអង្គបើកសម្ដែងមកកាន់ខ្ញុំចូលពឹងអាងលើសេចក្តីស្រឡាញ់របស់យើងភាពសប្បាយរីករាយរបស់អ្នកគឺនៅលើសេចក្តីស្រឡាញ់របស់យើងហើយចូលអ្នកស្រឡាញ់យើងហើយពីឥឡូវនេះទៅកូនអើយចូលធ្វើការសម្រេចចិត្តនិងស្រឡាញ់មនុស្សគ្រប់គ្នាមិនថាគេប្រព្រឹត្តបែបណាព្រោះគេមិនគ្រប់លក្ខទេគេអាចធ្វើឲ្យអ្នកឈឺចាប់ហើយបញ្ឆោតអ្នកគេនិយាយដើមពីអ្នកឬបោះបង់អ្នកនោះណាក៏ដោយចូលគ្រាន់តែដើរដោយសេចក្តីស្រឡាញ់សូមគ្រាន់តែស្រឡាញ់ដល់គេហើយទោះជាគេមិនស្រឡាញ់អ្នកវិញក៏ដោយមិនជាអ្វីទេខ្ញុំគ្រាន់តែស្រឡាញ់អ្នកគឺប៉ុណ្្នឹងឯងគេអាចមិនធ្វើល្អដល់អ្នកនិយាយថាខ្ញុំស្រឡាញ់អ្នកព្រោះព្រះគម្ពីរចែងថាស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងព្រះគម្ពីរមិនដែលចែងថាហើយបញ្ជាឲ្យគេស្រឡាញ់អ្នកវិញផងដែរនោះទេមិនដែលទេទ្រង់គ្រាន់តែប្រាប់ថាចូលស្រឡាញ់គេដោយខ្លួនឯងហើយទ្រង់ឈប់ហើយក៏កុំរំពឹងឲ្យគេស្រឡាញ់យើងវិញនោះដែរដោយហេតុនេះពីឥឡូវនេះទៅយើងនឹងដើរដោយដែលស្រឡាញ់ហើយយើងនឹងឃើញពីរបៀបដែលព្រះប្រទានពរយើងខ្ញុំចង់ឲ្យលោកអ្នកដឹងហើយយើងត្រូវតែធ្វើការសម្រេចចិត្តដើម្បីធ្វើជាគ្រីស្ទបរិស័ទដែលមានកម្រិតមួយខ្ពស់ដូចជាឥន្ទ្រីដែលនៅពីលើភ្នំគ្រីស្ទបរិស័ទដែលឈរនៅលើកំពូលភ្នំយើងមិនមែនជាកូនមាន់ដែលដើរនឹងដីរបៀបអាមេរិក Ada biar demon nak beri saya je. Quẹt. Dương chẳng bàn đồ chuyện ẩn tri. Bà lực nẹ chẳng thua chỉ con mòn. Chắc. Lực nẹ cứ chỉ một nụ đẹp cron tại bổ thá. Xong sẽ lánh khi nhau màu. Xong cốt cuồng khi màu. Sẽ lánh khi màu. Bà bật lọ nâng khi màu. Ô bà hỡi. Hạt ấy cơ một nụ bà bật nâng khi màu bạp chăng. Ní chỉ kri bò sạch đàn mình bênh vầy. Rứ kri bò sạch. Còn muôn. Tại bởi lúc này chỉ kỹ bò sạch bạp ẩn trí. Lúc này nâng hào làng khpua. Hai mình khóa thà nẹ đợt tây thua giang ná. Lúc này thua là o đã kì. Rồi lúc này chỉ kỹ bò sạch. Đã bình vầy hai miên còn rạch mùi khpua. Hai khi miên nà thua ai ả rõm ra bò nẹ ai chui chạp bàn tiệt lời. Pro ả rõm ra bò lúc này mình bưng ăn lưu sạc mà phía ra bò manu. Còn tay chênh phí đầy sở lánh ra bò bè. Lúc này miên tâm nút chất thả bè sở lánh lúc này chỉ khlang. Hai lúc này ác xa bài rồi ngay. Lúc này nâng skop chất rồi ngay. Pro bà mà chả sở lánh lúc này chỉ khlang đòi ca sở cút chùm nua lúc này. Hai dốc hạ tây tục đạn nâng lúc này. Thế này. Dương nâng riêng bị được biết bằng hai sẽ đầy sẵn lãnh đầm nụ. Bố lúc nẹ sẵn lãnh đầm nụ. Lúc nẹ nâng bằng hai sẽ đầy sẵn lãnh đầm nụ. Dương nâng riêng bị cả xoá cùm. Xoá cùm đó là dương nơi được biết đỏ ốc chá. Nó cả chụp cho mình nụ. Cả xoá cùm có đó là dương nơi được biết bằng hai sẽ đầy sẵn lãnh nâng cả cổ rộp. Cả xoá cùm miên sẽ đã sẵn khăn. Khiêm nâng chăm cả bị khiêm nâng khmênh. Rồi bê đài mất sẵn lãnh bà khiêm. ได้โจมาក្នុងផ្ទះ ឧទាហរណ៍ពេលទាហានសម្ដែងការគោរពដល់មេបញ្ជាការនិងព្រះមហាក្សត្រទាហាននឹងគំនប់ពេលព្រះមហាក្សត្រជំរាបសួរដល់ពលរដ្ឋទ្រង់អោនមិនតិចជាធម្មជាតិឬជាអរិទ្ធនៃទំនាក់ទំនងរវាងព្រះមហាក្សត្រនិងពលរដ្ឋសម្រាប់ការស្គាល់គ្នារបស់មនុស្សដែលស្គាល់គ្នាពីចម្ងាយ ដូច្នេះលោកអ្នកអាចឃើញប្រភេទនៃការជំរាបសួរអាស្រ័យលើធម្មជាតិនិងភាពជិតស្និទ្ធនៃទំនាក់ទំនងរបស់លោកអ្នកតាមរបៀបដែលមនុស្សស្វាគមន៍គ្នាទៅវិញទៅមកឬទេ លោកអ្នកអាចឃើញទំនាក់ទំនងក្នុងអពាហ៍ពិពាហ៍លោកអ្នក លោកអ្នកអាចដឹងបានដោយភាពទន់ភ្លន់នៃការប៉ះពាល់នោះ ក្នុងការបង្ហាញទំនាក់ទំនងតើការស្វាគមន៍របស់អ្នកចំពោះប្តីប្រពន្ធពិតជាយកចិត្តទុកដាក់ស្រឡាញ់និងកក់ក្តៅតែបើអ្នកស្វាគមន៍ប្តីប្រពន្ធដោយ ការស្វាគមន៍មានសារៈសំខាន់ណាស់យើងត្រូវអនុវត្តការស្វាគមន៍នៅក្នុងក្រុមជំនុំតាមទៀតដែលយើងស្វាគមន៍គ្នាទៅវិញទៅមកហើយស្វាគមន៍ប្តីប្រពន្ធរបស់យើងរាល់ពេលព្រឹកអាមែនពេលខ្លះគេនិយាយថាលោកគ្រូលោកគ្រូនិយាយពីការស្វាគមន៍ខ្ញុំមិនចង់ស្វាគមន៍អ្នកនោះទេខ្ញុំអត់ចូលចិត្តមុខគាត់ទេខ្ញុំមិនចង់ធ្វើខុសពីចិត្តខ្ញុំទេខ្ញុំចង់ធ្វើចេញពីចិត្ត ចិត្តរបស់ខ្ញុំប្រាប់ខ្ញុំចង់ឲ្យស្មោះត្រង់ខ្ញុំចង់ធ្វើជាមនុស្សតាមបែបខ្ញុំអត់ចូលចិត្តអ្នកនោះចឹងខ្ញុំមិនស្វាគមន៍គាត់ខ្ញុំនឹងដើរចេញពីគាត់មែននោះហើយជាគ្រីស្ទបរិស័ទបែបកូនមន់តែបើលោកអ្នកចង់ធ្វើជាគ្រីស្ទបរិស័ទបែបឥន្ទ្រីលោកអ្នកមានហេតុផលល្អសូម្បីតែអស់អ្នកដែលធ្វើឲ្យលោកអ្នកឈឺចាប់ក៏ដោយនិងអ្នកដែលមិនធ្វើល្អដាក់លោកអ្នកក៏ដោយហេតុអីព្រោះលោកអ្នកដើរដោយសេចក្តីស្រឡាញ់ពេលលោកអ្នកស្រឡាញ់មនុស្សម្ដងទៀតហើយលោកអ្នកមិនរំពឹងថាឲ្យគេស្រឡាញ់លោកអ្នកទេអូខេហើយលោកអ្នកស្រឡាញ់គេលោកអ្នកស្វាគមន៍គេហើយនោះឆ្លុះបញ្ចាំងអំពីទំនាក់ទំនងដែលលោកអ្នកស្រឡាញ់គេសេចក្តីពិតមួយទៀតអំពីការស្វាគមន៍គឺថាការស្វាគមន៍គឺជារបៀបមួយនៃការវិនិយោគសេចក្តីស្រឡាញ់លោកអ្នកវិនិយោគជីវិតរបស់លោកអ្នកនៅក្នុងទំនាក់ទំនងសេចក្តីស្រឡាញ់នោះឬថាលោកអ្នកដាក់លុយនៅក្នុង account ធនាគារខាងអារម្មណ៍របស់លោកអ្នកពេលលោកអ្នកស្វាគមន៍ប្តីប្រពន្ធបានល្អដូចជាលោកអ្នកដាក់លុយចូលតែបើលោកអ្នកមិនស្វាគមន៍ប្តីប្រពន្ធបានល្អលោកអ្នកនិយាយមិនល្អលោកអ្នកដកលុយចេញហើយលោកអ្នកក៏ត្រឡប់ទៅជាក្រលោកអ្នកចង់ឲ្យ account ធនាគាររបស់លោកអ្នកពេញមែនទេលោកអ្នកវិនិយោគជីវិតរបស់លោកអ្នកសម្រាប់អនាគតពេលដែលមានការប៉ះទង្គិចខ្លះកើតឡើងតែលោកអ្នកមានទំនាក់ទំនងល្អដោយការស្វាគមន៍គ្នាទៅវិញទៅមកដែលធ្វើបានជាទៀងទាត់ពេលមានការប៉ះទង្គិចកើតឡើងសម្ពាធនោះនឹងមិនតានតឹងនោះមានន័យថាលោកអ្នកមិនដែលនិយាយគ្នាលោកអ្នកមិនដែលស្វាគមន៍គ្នាពីពេញប្រវត្តិសាស្ត្រប្រជាជនយូដាស្គាល់ពីសារៈសំខាន់នៃការស្វាគមន៍តាមពិតមេធាវីម្នាក់របស់ខ្ញុំដែលធ្វើបណ្ដាមរតកឲ្យខ្ញុំគាត់ជាមេធាវីសាសយូដាហើយគាត់ប្រាប់ខ្ញុំថារបៀបដែលប្រជាជនយូដាស្វាគមន៍គ្នានៅលើផែនដីគឺនិយាយថា120ឆ្នាំ120ហើយខ្ញុំរៀនពីគាត់ព្រោះក្នុងគម្ពីរលោកូបាត់ក្រោយពីចំនួនធំព្រះគម្ពីរចែងថាមនុស្សរស់នៅបាន120ឆ្នាំចឹងគេព្យាយាមនិយាយទៅកាន់គ្នាទៅវិញទៅមកសូមឲ្យមានអាយុវែងគេស្វាគមន៍គ្នាថាអាយុវែងមិនត្រឹមតែប៉ុណ្ណោះទេមានពាក្យមួយទៀតពេលពួកឈ្វីសស្វាគមន៍គ្នាទៅវិញទៅមកគឺពាក្យ Shalom ពាក្យ Shalom មានន័យជាច្រើននៅក្នុងភាសាក្រិកទី1ការពារទី2សុខសាន្តទី3ចេស្តាទី4ចម្រុងចម្រើនទី5ការផ្គត់ផ្គង់ទី6មានផលផ្លែទី7ជាពាក្យទំនាយនិងទី8សុវត្ថិភាពអញ្ចឹងពេលគេស្វាគមន៍គ្នា Shalom ដែលមានន័យថាសូមចម្រើនជាសះស្បើយសបោសបាយអត្ថន័យនោះមានអំណាចខ្លាំងតែបើយើងមិនមែនជាសាសយូដាអាចមិនស្វាគមន៍គ្នាជាពាក្យ Shalom តែយើងគួរតែនិយាយពាក្យដែលនាំប្រពោទៅកាន់អ្នកដែលអ្នកស្វាគមន៍នៅគម្ពីរសាមយូអែលទី1ចំពុក25ខ6អ្នកត្រូវនិយាយដូចនេះថាជម្រាបសួរលោកសូមឲ្យអ្នកបានសេចក្តីសុខសាន្ត Shalom ដល់អ្នកសូមឲ្យសេចក្តីសុខ Shalom ដល់គ្រួសារអ្នកសេចក្តីសុខសាន្តដល់អស់ទាំងទ្រព្យសម្បត្តិរបស់លោកទាំងប៉ុន្មាន Shalom ដល់អ្វីៗទាំងអស់ក្នុងជីវិតរបស់អ្នកនោះជារបៀបដែលគេស្វាគមន៍គ្នាទៅវិញទៅមក Shalom សេចក្តីសុខតែសម្រាប់យើងពេលលោកអ្នកថា Shalom ហើយខ្ញុំជម្រាបសួរអ្នកជំងឺរបស់ខ្ញុំថា Shalom គេនឹងឆ្ងល់ថាស្អីគេនឹងសាឡុមស្អីទៅតែយើងនិយាយតាមរបៀបដូចគ្នាយើងនិយាយជាពាក្យឲ្យពរសុខសប្បាយទេសូមឲ្យបានសះស្បើយអូនសម្លាញ់អូនស្អាតណាស់អូនស្រស់បោះណាស់អូនគួរឲ្យស្រឡាញ់រាប់អានណាស់វ៉ាវអស្ចារ្យមែនវ៉ាវអ្នកពិសេសណាស់សម្រាប់ខ្ញុំអ្នកមិននិយាយទៅកាន់ប្រពន្ធឬប្តីរបស់អ្នកអូអ្នកឯងជាបន្ទុកដល់ខ្ញុំឯងចាស់ហើយឥឡូវបងសោកស្ដាយមើលតែអាក្រក់ណាស់លោកអ្នកមិនស្វាគមន៍បែបនោះទេលោកអ្នកស្វាគមន៍គ្នាដោយពាក្យឲ្យពរអូនស្អាតអូនអស្ចារ្យព្រះស្រឡាញ់អ្នកសូមឲ្យចម្រុងចម្រើនអ្នកជាមនុស្សគួរឲ្យស្រឡាញ់អាមែនព្រះយេស៊ូវទទួលស្គាល់ការនោះសូម្បីតែពួកសាសដតីពួកអ្នកមិនជឿនៅចំនួននោះគេចូលចិត្តគ្នាទៅវិញទៅមកតែនិស័យរបស់មនុស្សគឺគេមិនចង់ស្វាគមន៍សត្រូវទេឬពួកអ្នកដែលយើងមិនចូលចិត្តប៉ុន្តែព្រះយេស៊ូវបង្រៀននៅក្នុងព្រះគម្ពីរចូលធ្វើល្អចំពោះសត្រូវរបស់អ្នកអធិដ្ឋានឲ្យខ្មាំងសត្រូវរបស់អ្នកចូលស្រឡាញ់ខ្មាំងសត្រូវដែលមានន័យថាយើងត្រូវតែរស់នៅកម្រិតមួយដែលខ្ពស់ដែលយើងនឹងបន្ទាបខ្លួនឲ្យប្រកបដោយគុណដល់អ្នកជិតខាងយើងទៅកាន់មនុស្សដែលយើងមានអារម្មណ៍ថាគេរិះគន់យើងគេធ្វើការមិនត្រឹមត្រូវចំពោះយើង អញ្ចឹងយើងត្រូវអភិវឌ្ឍទម្លាប់និងរបៀបរស់នៅដោយការស្វាគមន៍តើលោកអ្នកនឹងស្វាគមន៍មិត្តសម្លាញ់របស់លោកអ្នកដោយរបៀបណានៅកន្លែងធ្វើការអ្នករួមការងារតើលោកអ្នកស្វាគមន៍អ្នកជិតខាងដូចម្តេចការស្វាគមន៍ជារបៀបបង្ហាញសេចក្តីស្រឡាញ់ដើម្បីបង្កើតចំណាប់អារម្មណ៍ល្អតើលោកអ្នកនឹងស្វាគមន៍ចវាយនៅកន្លែងធ្វើការដោយរបៀបណាពេលខ្ញុំមកអាមេរិកដំបូងខ្ញុំដឹងថាខ្ញុំត្រូវការស្វាគមន៍សាស្ត្រាចារ្យដែលជាគ្រូរបស់ខ្ញុំនៅក្នុងសាលាតាមរបៀបនេះពេលខ្ញុំដើរកាត់គ្រូរបស់ខ្ញុំដើរបែបនេះអរុនសួស្តីខ្ញុំដើរបែបនេះដើម្បីសម្ដែងការគោរពទៅដល់សាស្ត្រាចារ្យរបស់ខ្ញុំនៅបាងកកប្រទេសថៃហើយពេលខ្ញុំចូលមកមន្ទីរពេទ្យ Hub View ដំបងខែដំបងលោកសាស្ត្រាចារ្យដើរកាត់អរុនសួស្តីហើយពេលដុកទ័រអាមេរិកាំងមើលមកខ្ញុំគេថាអីបរោះនេះយ៉ាងម៉េចហ្នឹងហាត់អីក៏ដាក់អោនចឹងពីព្រោះខ្ញុំធ្លាប់សម្ដែងការគោរពបែបនោះកាលខ្ញុំនៅប្រទេសថៃដែលយើងអោននៅចំពោះគ្រូយើងគឺជាមនុស្សដែលបង្រៀនការល្អដល់យើងត្រូវរៀនឲ្យចេះស្វាគមន៍គ្រូគង្វាលពេលខ្លះមនុស្សដើរជិតខ្ញុំមកទាំងគិចស្មាខ្ញុំហើយមិនទាំងនិយាយពាក្យសុំទោសផងបងប្អូនប្រុសស្រីហើយយើងត្រូវសង់វប្បធម៌ឋានសួគ៌ពីឥឡូវនេះទៅសូមឲ្យយើងចេះស្វាគមន៍គ្នាទៅវិញទៅមកអាមែនបើលោកអ្នកបង្ហាញសេចក្តីស្រឡាញ់ហើយលោកអ្នកស្វាគមន៍គេនោះលោកអ្នកនឹងបានប្រកបដោយគុណពីមនុស្សគឺសង់ទំនាក់ទំនងល្អលោកអ្នកបន្ទាបខ្លួនលោកអ្នកសម្ដែងព្រះគុណទោះជាសត្រូវរបស់លោកអ្នកជួយស្វាគមន៍គេធ្វើល្អដាក់គេតើនឹងបានយ៉ាងណាទៅបើអ្នកស្វាគមន៍មនុស្សបែបយ៉ាងនោះខ្ញុំគិតថាអ្នកត្រូវស្វាគមន៍ប្តីប្រពន្ធ10ដងលើសថែមទៀតពិតមែនគាត់ស័ក្តិសមនឹងការស្វាគមន៍របស់អ្នកការស្វាគមន៍យ៉ាងល្អពីលោកអ្នកអាមែនសូមគ្រប់គ្នាថា10ដងថែមទៀតវាអាចជារឿងយ៉ាងសាមញ្ញពេលដែលនាងក្រោកឡើងហានីអូនគេងលក់ស្រួលទេល្អណាស់ដែលឃើញអូនស្រស់បោះអូនស្អាតណាស់ថ្ងៃនេះទោះជាមិនទាន់ធ្វើមុខក៏ដោយអូរបៀបដែលលោកអ្នកស្វាគមន៍មនុស្សស្វាគមន៍ប្តីប្រពន្ធអាចជាការមើលមុខពេលប្តីឬប្រពន្ធយកឡានទៅទទួលពីផ្សារទំនើបអ្នកដើរចូលទៅក្នុងឡានហើយញញឹមអរគុណបងឬក៏អាចជាធម្មពលដែលចេញពីសំឡេងរបស់អ្នកពេលអ្នកនិយាយតាមទូរស័ព្ទពេលអ្នកនិយាយទៅប្តីប្រពន្ធតាមទូរស័ព្ទអាឡូអីនឹងអីបងលវលអូខេបាយបិទអត់ចឹងទេពេលប្តីប្រពន្ធខលមកអ្នកហេឡូអូនសំឡាញ់ពិសេសណាស់បានឮសំឡេងអូន I love you លោកអ្នកដឹងទេពេលលោកអ្នកស្វាគមន៍តាមរបៀបត្រឹមត្រូវនឹងធ្វើឲ្យមានការខុសប្លែកជាខ្លាំងនៅក្នុងជីវិតប្តីប្រពន្ធរបស់អ្នកនៅថ្ងៃនោះធ្វើឲ្យមានការខុសប្លែកខ្លាំងហើយគេចង់ជួបអ្នកទៀតគេត្រូវដឹងថាអ្នកពិតជារីករាយចង់ឃើញដៃគូខ្លួនដូចគ្នាជាមួយមិត្តសម្លាញ់ជាមួយអ្នករួមការងារគេត្រូវដឹងថាអ្នកសប្បាយចង់ជួបគេលោកអ្នកមិនមានអេរីយ៉ាបតថាអ្នកឯងរំខានខ្ញុំរីករាយនឹងជួបអ្នកការស្វាគមន៍តាមរបៀបត្រឹមត្រូវបង្កើតឲ្យមានការទំនាក់ទំនងយ៉ាងត្រឹមត្រូវបែបវិជ្ជមាននៅពេលក្រោយពេលខ្លះអ្នកជំងឺវិលមកជួបខ្ញុំគេបានទៅជួបគ្រូពេទ្យវះកាត់3អ្នករួចទៅហើយគេវិលមកខ្ញុំលោកអ្នកដឹងហេតុអីទេព្រោះខ្ញុំធ្វើល្អបង្ហាញសេចក្តីស្រឡាញ់ដល់គេស្វាគមន៍គេសុខសប្បាយទេហើយគ្រូពេទ្យវះកាត់មួយទៀតដើរចូលមកយ៉ាងម៉េចហ្នឹងណែឈឺកន្លែងណាអូខេ5នាទីហើយបាយបាយបន្តមកទៀតតែខ្ញុំមិនធ្វើដូច្នោះទេខ្ញុំស្វាគមន៍មនុស្សហើយគេចូលចិត្តវិលមកជួបខ្ញុំការស្វាគមន៍គឺជារបៀបសង់ឲ្យមានទំនាក់ទំនងល្អធ្វើឲ្យមនុស្សមានអារម្មណ៍ល្អថាលោកអ្នកស្រឡាញ់គេមិនត្រឹមតែប៉ុណ្ណោះទេការស្វាគមន៍បង្កើតឲ្យមានបរិយាកាសទំនាក់ទំនងដែលសុខភាពល្អបន្ថែមហើយបើកក្តោងនាំមនុស្សដែលលោកអ្នកស្វាគមន៍ឲ្យមានបរិយាកាសល្អគេអាចជួបថ្ងៃអាក្រក់គេចូលមកកាយាល័យហើយមកជួបអ្នកហើយអ្នកនិយាយថាវ៉ាវអ្នកមើលទៅអស្ចារ្យខ្ញុំចូលចិត្តសម្លៀកបំពាក់របស់អ្នកហើយអ្នកដែលកំពុងអស់សង្ឃឹមនេះស្រាប់តែអូពិតជាល្អអូខេឥឡូវនេះខ្ញុំមានកម្លាំងនឹងបន្តរស់ក្នុងជីវិតខ្ញុំទៀតហើយលោកអ្នកដឹងទេលោកអ្នកអាចដាក់ពាក្យនៃការឲ្យពរហើយធម្មពលចូលទៅក្នុងជីវិតគេគឺផ្ដល់កម្លាំងដល់គេមានរឿងមួយក្នុងព្រះគម្ពីររឿងកូនពៅវង្វេង คนปวงเวงเมียนเอเรียบอดอักระก็เตรียมตีเปียปกอดไอประกอบลุยเจมระดอระบกอดไอมกอดกอดเชิงปิบเตะกอดใจลุยระบกอดแต่งปนมานขนมกาได้กอดกระปงรุ่นนื้อประพฤติอำเภอบาประหดดอกลวนกอดโจดอลเปลอมนอดกอดขมิ้นเซซาลไวตีดกอดขมิ้นอาหาบริโภคอัดลุยใจกอดตรสมัยเจ็ดตะเคลียจรุกในตรงจรุกหายกอดตรสีบ่ายจรุกในเป็นโนเองกอดบันตีบคล้วนหายปลายเจ็ดกอดกอดดังคล้วนหายกระถาสมไปแต่บ่าวบ่มร่าในเตะอปกขยมปุกีมีนอาหาบริโภคหายในใส่สารตีดพองแต่ขยมวิ่งสีบ่ายจรุกหายอะไรนี่ขยมนเวลตบเตะวิ่งหายในเย่ตะปุกทาโกนบานทั่วบาปตัวหนึ่งเปรี้ยหนึ่งทั่วบาปตัวหนึ่งลูกอปกเช่นกอดเวลมาเตะวิ่งเตียงเช็ดอันเตะอันเตงกอดกระถาเปลี่ยนกอดมาเตะวิ่งจะบ้าจะคืนอย่าปกโชว์ดูชิเน่มายายหัดไอ้กมาวิ่งเขียมกระถาโกนนุรำพึ่งแบบหนูไอ้กอดรำพึ่งกิดอย่างหนูวันแต่เมื่อแต่ไว้ได้เปรียบกันปีใจในขนมลูกกาจะบุกดอกปรำคอมาเพย์ขนมกาได้กอดในปีจำงานเหนื่อยไหลเอาปุกบานคืนกอดหายเมียนเจ็ดขดูลอันนัดดอกโกนหายรูดหายเอาโกนหายเทิบโกนติดพองเรื่องกัมปีนิยอัมปีกาสวกุมยังพลิกอ่านบทกัมปีมวยยังสมอ่านจุลุกเนี่ยเนื้อมวยเปโตรจะปูปรำขอดอกบุญสมจิบริบสู้คณีตัววันตะมอกโดยการเทิบได้เกิดปีเจ็ดสลังสมอันเนรคณีได้ในขนมประกริบบานประกอบโดยเสด็จสุขสานชาโลมอาเมนวิชิชนยูดาสวกุมคณีตัววันตะมอกโดยเปียชาโลมนังเทิบคณีนักหลวงว่าประตูไทยนังขมายมันทวนจังเตยังมันทับเนียจังเตยังอาจทับได้ทับปนปันแต่เนบเซงยังอาจทับเตอเมนลูกเนตรวิปิการนี่การสวกุมได้เอาปุกฟื้นแต่ดอลกลปวงเวนี้แต่กึศธาปะปอลเจ็ดระบกวดเตแต่เนกึศธาสกัมมาเพียบได้เอาปุกบานฟื้นเอาเทิบอย่างเจ็ดรุ่มเพิ่มรถตรกลแต่ทัวอกดมีนอารมณ์ทะเกาะกระดาษเตได้ทั่วกอดมีอารมณ์ทางตัวได้สลายอย่างเชื่อตัวตัวยกตัวตัวกาออโต้เอาดมไล่ไล่วิเศษว้าวลูกอปุกสลายเขียมคลังนะเขียมมีอารมณ์ละอ่อนนะเป็นนี่ส้มสมัยเมื่อตามระเบียบโดยคณินีเป็นลูกเนสวากรมได้ประพนเหมือนสลายเนร่วมกางเงียครูกงเวียนลูกเนหรือสมาชิกให้ลูกเนสวากรมโดยเพียซ่ากายวิกาแบบนี้สวากรมอย่างเกาะกระดาเราสมเลงดัดบัญเชงในประกุนตักมุกเงี่ยยิ้มริกรีเปียดอลออสกัมเพียบได้พอดอลเพียบเกาะกระดาตาเกี่ยงเมียนอารมณ์โดยมาเด็กเปลี่ยนเกี่ยเคยลูกเนี่ยเข้มช่องส่องวัปทวนนี่ในขนมกรมชนม New Hope International นึกจำนำบองปอนเจียประชิดเนียในที่นี้ได้ปีไอเลนิเตอร์ยืงหนึ่งบานโดยเชื่อไว้ได้เปรียบกับปีบานแจงยืงกูคิดรกเอากะดำใบอาจช่วยเอายืงเจสวากรมคณิตวินตมบบองปอนประสายอาการสวากรมระบบยืงอาจมันมีลักษณะดราม่าเตหรือก็คลั่งไปเตคนตายเจียปีตุนพลนว้าวรีดีนะได้บานจุบเนี่ยออกคนได้บานเชยมากเกาะกระดารีบซาไอ้แบบนู้หนังป้าปอลเจ็ดระบบมนุษย์ลูกเนี่ยไอ้ทัวบานจัดบ่มพอดดอลได้ประปนอาเมนลูกเนี่ยตรวจทัวด้วยชิโนขนมอาปีปีปีลูกเนี่ยถ้าลูกเนี่ยดังถ่าลูกเนี่ยมันถึงนี่ถ้าเมียนไงสายเต้เขียมช่องในยี่ตะกันพอได้ประปนในตีนี่รอลเปลปรึกได้ลูกเนี่ยเพี้ยลางหายลูกเนี่ยเคยได้กูคล้วนขนมบนตบเก่งลูกเนี่ยเพี้ยลางจมูกขี้เนี้ยนุชิอำนอยโปดอนลูกเนี่ยหายไงหนูรอลเปรกเปลี่ยนเนี่ยกราวลางหายเคยได้กูอาเปลี่ยนไปเปลี่ยนลูกเนี่ยเนื้อขนมเตะขนมบนตบเก่งนุชิอำนอยโปหายปลุกมีนนาดังหายยืงเมียนไก่ใส่หนูตีดูชิเน่เปลี่ยนลูกเนี่ยเพี้ยลางเนี่ยเปลี่ยนเปรกลูกเนี่ยกูแต่สวากรมขี้เนี้ยออนละออนนะดันเมียนโอนในกระบายบองโอนสลายบองบองออกจ่าถ้าลูกเนี่ยสวากรมคณิตเปลลูกเนี่ยเพียรลางในเปลเปรก ถ้าลุงเนี่ยดังเตะรอลไทยอาทิตย์ดักเขียมหมกตีนี่เขียมเคยบองปนตึงอ่อนตีนี่กรมโตรอลไทยศกหรือไทยสาวรอลเป้ดักเขียมเคยลุงเนี่ยเขียมรอบไทยชื่ออำนอยโปเขียมเนื้อเมียนชีวิตเนี่ยเนื้อเมียนชีวิตเนี่ยมันสลับไอ้ยังเคยขี้เนี่ยนะกรมโตว้าวสกสบายเตะเขียมรำพึบนะได้บานเคยเนี่ยอ๋อจ้ายังกู้แต่เมียนเอเรียบดท้ารอลไทยคือชื่ออำนอยโปปีเปรแต่ยึกไอ้ประพฤติหนึ่งคณีหายบองห้าได้สลังดอกคณีเชี่ยเรียงรอดไงส้มเกิดปีการนี้ตาได้กู้ระบบเนี่ยหนึ่งเมียนอารมณ์แบบหน้าปีลเนี่ยสวากุมได้กู้ตามระเบียบตรำตรือเชี่ยเรียงรอดไงขยมเกิดทาได้กู้ระบบเนี่ยหนึ่งเป็นเจ็ดเจ็ดครั้งเมียนอารมณ์สลังตัวตัวยกหายเมียนอารมณ์ละอ้อในขนงชีวิตระบบกวดอาเมนตามเปิดการสวากุมการสวากุมตรำเต๋อเมียนดำไลวิเศษลูกเนี่ยมันอายกลุยติงบ้านหายป้าพอลเจ็ดมนุษย์หายลูกเนี่ยมันบัดเตียงบองสมใบมวยดอลลาร์คือมันบองทลายไว้ตีกรอนแต่เปียกปีใบมัดหายหน่วยย่ำหายบกเล็กเล็กกันนะดอกเกาะกระดือได้ป้าพอลดอกเจ็ดระบมนุษย์ได้ลูกเนี่ยมันบัดเตียงชายลุยไว้สอบนี่ชื่อดำไลดอวิเศษส้มทุบกายเจริญสไลน์มันเมนชีอารมณ์สลังชีจุมเรือส้มยืงสลังมนุษย์ตัวชีคือมันสลังยืงก็ได้สลังคือชีจารัดมันเมนชีอารมณ์ปีไอเล็กเต๋อรถบีบมุ้ยดำไม่บังหายเสด็จสลังคือบังหายเสด็จสลังตามระยะการจุมเรียบสัวขนมเปี๊ยะจุมเรียบสัวขนมเปี๊ยะสวากมกัมพีพิลิมอนจุปุกมวยคอปรำเปิลโอ้เนยเขียมปิดเจ็บบานตัวตัวอมนอหนึ่งการเลือกตักเจ็ดเจ็ดครั้งโดยซาสได้สลังระบบเนี่ยปีเลือกเนี่ยบางไฮสได้สลังตามยะกายจุ่มเรียบซัวเนี่ยได้ตัวตูลเมียนอารมณ์ตรีอ๋อสั้นเจ็ดหนึ่งเมียนกำลังเจ็ดโดยซาสได้สลังระบบเนี่ยรู้เจ็ดระบบปุบบริสุทธิ์บานทูสบายโดยซาเนี่ยด้วยเช่นนี้ปีไอเลนิเตอร์จำนวนออยกาเกิดเถอะคูลาวสลังเขียมออดจูเจ็ดเขียมออดเอโอ้กอดมันโจเจ็ดขยมโอ้กอดกายดักขยมชิมนู้ออยกาเก็ตแบบเอาไว้ชิมเมียดิชโนลูกเนี่ยกูบังไว้มาวิ่งปีอะไรนี่เต๋อขยมนึงสลายหรือกรูวารุนขยมนึงจีบเรียบสู้กวาดขยมนึงเลือกตะเจ็ดกวาดกำล่าเจ็ดกวาดด้วยขี้นี้ขยมกอดทั่วดิชโนดาลูกเนี่ยชิมนู้ออยการงจำเอาลูกเนี่ยสลายมุนขยมนึงเลือกตะเจ็ดดอกกำลังเจ็ดสวักกุมลูกเนี่ยปรับทันเนี่ยชิมนู้อ๋อจ้าเนี่ยมีนำลายปีเซ่ในจีบบุพเนยยืงแต่ยังกูทวนจังให้ปีอะไรเต๋อยังมันกู้อาธมานิยมยังกู้แต่สโลลังเนี่ยดอตีเขียมเช็ดจับไอ้กัมพีรมเขียมปุกดอปีข้อดอใบโจช่วยกุดกุ้งดอลปุบริสุทธิ์แดดขวาขาดโจตัวตัวพิ้วดาวเช็ดเระเตะระเบียบบังหายแสดงสลังคืออันวอดพิบเระเตะเฮเปรย์เขียมปุกดอใบข้อปีเขียมจับว่าให้ลูกเนี่ยท่าเปรียกัมพีบานปัญเจทวนอย่างเจริญอภิการสภากรมโดยบังหายพิบเระเตะดอกคณีตัววินตมอกคอมเพล็กตัวตู้เนี่ยดอกเตยดอยเระเตะสบัดดอยการตัวตู้เระเตะโดยชนะเนี่ยคละบานตัวตู้เทวดาเตียงมันดังกลวนพองพี่คละอาจมีนมนุษย์ได้โจรมอกมันขนมเปรวิเฮียดอยสำเร็จเป็นแปะธรรมดาเหมือนเมียนอ่าวทมเหมือนเมียนกวัดกอโอเคมันสกอลเขียมาควาเลแต่ตามปัดเปรียบเป็นจุนเทวดาโมตินีดำใบหมอกหลับบ้องลูกเนี่ยหายไปลูกเนี่ยสวากมเนี่ยนู้ลูกเนี่ยสวากมเทวดาให้ไอ้นู้เชื่อไว้ได้บานกัดลางดอลอับราฮัมยึกอ่านปีอับราฮัมในลูกกับบ้านจมูกดอกผมใบคอมวยดอลคอดอกมวยปริยว่าบานเล็กโมกไอ้อับราฮัมคืนรองดาวไม่สะระบบมามเร่ปีลูกกำปุงองคุยในหมดทวีจุมรมในเวลีทั้งไงเป็นกำดาวปีลูกอับราฮัมก็ไอเชื่อหรือในยัยไทยมอปิสรกหน้ายำเจาะระบบล่างอดมีปีตัวเล่แต่เมื่อตากระพิธามิอับราฮัมเงือมุกล้างหายคืนบรอบใบเนะมุ้ยคือพระเยซูหายปีเตียดเจติวดาพระเยซูยังมอกจมูกหนึ่งเทวดาปีหมกกันอับราฮัมโชในปีหมกการลุกคืนบรอบเตียงนู่ลุกก่อรถเช่งปีหมดเวียจุมรมเตยจูบหายกราบเรียบหนึ่งใดอับราฮัมมีนเจ็ดขนักไหนเมียนเจ็ดริจรีก็รำเพิบหนึ่งสวากมพีระบกวดตามเปิดพีระบกวดคือพระเยซูหนึ่งเทวดาปีรูป ហើយព្រះនឹងប្រទានពរគាត់ពីព្រោះគាត់ស្វាគមន៍ព្រះមិនត្រឹមតែប៉ុណ្ណោះទេលោកមានចិត្តរីករាយហើយមានសេចក្តីខ្នះខ្នែងលោករត់ចេញទៅហើយបង្ហាញសេចក្តីគោរពដោយក្រាបចុះពេលយើងស្វាគមន៍មនុស្សយើងបន្ទាបខ្លួនយើងបង្ហាញពីការដាក់ខ្លួនហើយស្វាគមន៍មនុស្សស្របតាមវប្បធម៌ពេលខ្ញុំស្វាគមន៍ជនជាតិជប៉ុនខ្ញុំអត់លូកដៃចេញហើយថា Hi how are you ខ្ញុំស្វាគមន៍ជប៉ុនបែបដូចនេះពេលលោកអ្នកស្វាគមន៍ជនជាតិវៀតណាមលោកអ្នកស្វាគមន៍មិនទៅវៀតណាមអោនក្បាលគាត់ណាអោនក្បាលបន្តិចបានហើយពេលអ្នកស្វាគមន៍ជនជាតិអាមេរិកលោកអ្នកចាប់ដៃលោកអ្នកអោបកុសស្មាដូច្នេះលោកអ្នកត្រូវរវាអំពីវប្បធម៌អាមែនបងប្អូនអាមេរិកនៅទីនេះសូមកុំអោបស្ត្រីនៅព្រះវិហារនេះព្រោះវប្បធម៌អាស៊ីការដែលអោបស្ត្រីគឺពិតជាមិនសមទេចឹងគ្រាន់ស្វាគមន៍ថាអ្នកសុខសប្បាយទេអាចចាប់ដៃបានលោកអ្នកត្រូវរវាទៅនឹងវប្បធម៌របស់មនុស្សដែលអ្នកស្វាគមន៍លោកមានប្រសាសន៍ថាលោកម្ចាស់ហើយប្រសិនបើខ្ញុំប្របាទប្រកបដោយគុណនៅចំពោះលោកគាត់បន្ទាបខ្លួនមែនទែនគាត់និយាយថាលោកម្ចាស់អើយសូមកុំអញ្ជើញទៅហួសអ្នកបម្រើរបស់លោកឡើយគាត់បន្ទាបខ្លួនមែនទែនគាត់និយាយខ្លួនគាត់ថាខ្ញុំប្របាទគាត់ហៅភ្ញៀវថាលោកម្ចាស់សូមរងចាំឲ្យគេយកទឹកបន្តិចមកលាងជើងជូនខ្ញុំនឹងយកទឹកមកជូនលោកហើយសូមលោកសម្រាកក្រោមដើមឈើនេះសិនហើយបើចំនួនឥឡូវអាចជាសាច់បន្ទះអាចជាស៊ីយ៉អាចជាបាញ់កាញ់អីចឹងទៅខ្ញុំប្របាទនឹងទៅយកនំប៉័ងបន្តិចបន្តួចមកជូនលោកពិសាដើម្បីឲ្យមានកម្លាំងរួចសឹមបន្តដំណើរត្បិតលោកម្ចាស់បានអញ្ជើញមកជួបអ្នកបម្រើរបស់លោកហើយបរិសទាំង3តបថាចូលធ្វើតាមពាក្យលោកចុះលោកអាប់រ៉ាហាំស្វាគមន៍ទេវតាទាំងលោកមិនបានដឹងផងគឺព្រះយាងមកក្នុងស្ថានជាមនុស្សលោកអាប់រ៉ាហាំប្រញាប់ប្រញាល់ចូលទៅជួបលោកសៃសារ៉ានៅក្នុងជំរំប្រាប់ថាចូលយកម្សៅយ៉ាងម៉ត់3រង្វល់មកហើយលាយធ្វើនំឲ្យឆាប់ឡើងចឹងគាត់បង្ហាញភាពរាក់ទាក់គាត់បានយកអាហារមកបម្រើលោកអាប់រ៉ាហាំរត់ទៅឯវងសត្វហើយចាប់យកកូនគោមួយដែលមានសាច់ទន់ល្អប្រគល់ឲ្យអ្នកបម្រើម្នាក់គឺរកអាហារពិសេសជូនភ្ញៀវគាត់មានចិត្តល្អមានចិត្តសប្បុរសហើយបន្ទាបខ្លួនដល់ហេតុនោះហើយបានជាព្រះទ្រង់ប្រើអាប់រ៉ាហាំហើយប្រទានពរអាប់រ៉ាហាំលោកយកខ្លាញ់ទឹកដោះនិងទឹកដោះរាវព្រមទាំងកូនគោដែលបានរៀបចំមកដាក់នៅពីមុខបុរសទាំង3គាត់ពិតជាយកចិត្តទុកដាក់ដល់ភ្ញៀវរបស់គាត់បង្ហាញភាពរាក់ទាក់ស្វាគមន៍តាមរបៀបយ៉ាងរាបសារដោយពាក្យរាបសារហើយផ្គត់ផ្គង់ព្រមទាំងទទួលរាក់ទាក់ពួកគាត់បុរសទាំង3សួរលោកថានាងសារ៉ាប្រពន្ធរបស់អ្នកនៅឯណាលោកតបថានៅក្នុងជំរំឯណោះពេលនោះម្នាក់ពោលឡើងថាម្នាក់នោះគឺជាព្រះគឺព្រះយេស៊ូវដល់វេលាកំណត់យើងនឹងវិលមករកអ្នកវិញជាមិនខានហើយសារ៉ាប្រពន្ធរបស់អ្នកនឹងមានកូនប្រុសមួយលោកស្រីសារ៉ាឈរស្ដាប់ខាងក្រោយលោកនៅមាត់ទ្វារជំរំលោកអាប់រ៉ាហាំនិងលោកស្រីសារ៉ាមានវ័យចាស់ណាស់ទៅហើយហើយលោកស្រីសារ៉ាក៏ហួសអាយុនិងមានកូនដែរការអស្ចារ្យកើតឡើងដល់អាប់រ៉ាហាំនិងសារ៉ាព្រោះអាប់រ៉ាហាំជាមនុស្សកោតខ្លាចព្រះគាត់បង្ហាញសេចក្តីស្រឡាញ់ដោយការទទួលដោយការស្វាគមន៍បង្ហាញភាពរាក់ទាក់ចំពោះភ្ញៀវហើយភ្ញៀវនោះគឺព្រះយេស៊ូវនិងទេវតាតើនរណាដឹងព្រះបញ្ជូននរណាម្នាក់មកជួបលោកអ្នកដើម្បីលបងលោកអ្នកថាតើលោកអ្នកដើរដោយស្រឡាញ់ឬក៏អត់ពេលខ្លះមនុស្សកោងកាចដាក់លោកអ្នកហើយលោកអ្នកប្រឡងជាប់ខ្ញុំនឹងស្រឡាញ់អ្នកនេះមិនថាជាអ្វីខ្ញុំនឹងមិនធ្វើមកខឹងខ្ញុំនឹងបង្ហាញចិត្តស្រឡាញ់ខ្ញុំនឹងថាឡើងវិញម្ដងទៀតព្រះស្រឡាញ់លោកអ្នកភាពសប្បាយរីករាយនិងភាពស្កប់ចិត្តរបស់លោកអ្នកគួរតែពឹងអាងលើសេចក្តីស្រឡាញ់របស់ព្រះមិនមែនជាសេចក្តីស្រឡាញ់របស់មនុស្សតែពេលជាមួយគ្នានោះលោកអ្នកសម្រេចចិត្តនិងស្រឡាញ់គេគ្រប់គ្នាហើយបង្ហាញសេចក្តីស្រឡាញ់ដល់គ្រប់គ្នាដោយសកម្មភាពមិនថាគេធ្វើអ្វីគេជានរណាលោកអ្នកស្រឡាញ់អ្នកជិតខាងខ្លួនបើលោកអ្នកធ្វើដូច្នោះបានលោកអ្នកនឹងឃើញព្រះគុណដ៏ពិសេសពីព្រះការទំនុះទំលាយបែបអធិធម្មជាតិការប្រោសឲ្យជាជ័យជំនះព្រះពរនឹងដេញតាមអ្នកព្រះពរ នឹង ធ្លាក់ ទៅ ដល់ កូន ដល់ ចៅ ដល់ ចៅ ទួត របស់ អ្នក ប្រមាណ អ្នក ចង់ បាន ព្រះ ពរ ស្រឡាញ់ ព្រះ ម្ចាស់ ជា ព្រះ របស់ អ្នក និង ស្រឡាញ់ មនុស្ស មិន ថា គេ ធ្វើ អ្វី គ្រប់ គ្នា តែង តែ មាន កំហុស គ្រប់ គ្នា តែង តែ មាន ចន្លោះ ប្រហោង ដូច្នេះ កុំ ឲ្យ ពឹង អាង លើ សេចក្តី ស្រឡាញ់ របស់ មនុស្ស លោក អ្នក ពឹង លើ សេចក្តី ស្រឡាញ់ របស់ ព្រះ ហើយ លោក អ្នក ធ្វើ ការ សម្រេច ចិត្ត ថា ខ្ញុំ នឹង ស្រឡាញ់ មនុស្ស ហើយ របៀប មួយ ដើម្បី ស្រឡាញ់ មនុស្ស គឺ ស្វាគមន៍ គេ ដែល ការ ស្វាគមន៍ ឲ្យ កក់ ក្ដៅ ដោយ ពាក្យ សន្តោស ដោយ ពាក្យ ជា ព្រះ ពរ ជា សេចក្តី សុខ និង ដោយ សម្លេង លើក ដាក់ របស់ លោក អ្នក តាម រយៈ ក្រសែ ភ្នែក បុគ្គលិក លក្ខណៈ ការ ប៉ះពាល់ ដល់ ចិត្ត ស្រឡាញ់ ឥឡូវ នេះ ទៅ សូម កំខាន និង ស្វាគមន៍ គ្នា តើ ប្តី ប្រមាណ អ្នក ដែល ពី ឥឡូវ នេះ ទៅ សន្យា ថា ពេល ភ្ញាក់ ឡើង នៅ ពេល ព្រឹក លោក អ្នក នឹង ស្វាគមន៍ ប្រពន្ធ ខ្លួន ព្រម ស្វាគមន៍ ប្រពន្ធ ទេ តើ នឹង និយាយ យ៉ាង ម៉េច Hello honey អូន ស្អាត ណាស់ Amen ពី ឥឡូវ នេះ ទៅ ព្រម ស្វាគមន៍ គ្នា ទេ ពី ឥឡូវ ទៅ ព្រម ស្វាគមន៍ មិត្តភក្តិ ទេ Jawai กมกรอนดากัดហើយមិនអើពើនោះឡើយ ហើយទំនាក់ទំនងរបស់អ្នកនឹង Amen រំជាអើយសូមជួយក្រុមជំនុំរបស់ព្រះអង្គសូមឲ្យការបែបនេះជាវប្បធម៌ដល់គ្រប់ក្រុមជំនុំទាំងអស់ទោះក្នុងចំណោមអ្នកនិយាយភាសាណាក៏ដោយថាការស្វាគមន៍គ្នាទៅវិញទៅមកហើយរវាងនឹងវប្បធម៌របស់គ្នាទៅវិញទៅមកព្រះបិតាអរព្រះគុណសូមជួយឪពុកម្ដាយនៅក្នុងក្រុមជំនុំនេះដើម្បីហុចសេចក្តីពិតនេះបន្តទៅកូនដើម្បីឲ្យកូនរបស់គេមិនកោងកាចហើយដើរដោយមុខមាំហើយមិននិយាយស្ដីទៅនរណាម្នាក់នោះឡើយក៏ព្យាយាម បែបភ្នែកចេញពីមនុស្សតែសូមឲ្យកូនរបស់យើងចេះស្វាគមន៍គ្នាដោយកក់ក្ដៅដោយរាក់ទាក់ស្វាគមន៍មនុស្សគ្រប់វ័យដល់មិត្តសម្លាញ់ដល់គ្រូរបស់ខ្លួន ព្រមចាស់អើយយើងខ្ញុំទេទៅឯខាងលោកីច្រើនឡើងហើយគេមិនសូវយកចិត្តទុកដាក់ក្នុងការនិយាយស្វាគមន៍ហើយហៅមីហៅមីងលោកលោកស្រីហើយគេដើរទៅដោយមិនបានស្វាគមន៍គ្នាទៅវិញទៅមកទៀតឡើយព្រះម្ចាស់អើយសូមនាំការនេះមកវិញហើយសូមឲ្យក្រុមជំនុំនេះដល់គ្រួសារក្នុងក្រុមជំនុំនេះដើម្បីឲ្យយើងស្វាគមន៍គ្នា បង្ហាញភាពរយៈទេឲ្យយើងចេះស្រឡាញ់គ្នាដើម្បីកុំឲ្យយើងរំពឹងតែគេស្រឡាញ់ខ្លួនជាមនុស្សឡើយយើងស្រឡាញ់ទ្រង់ហើយទ្រង់ស្រឡាញ់យើងខ្ញុំនោះគឺគ្រប់គ្រាន់ហើយហើយសូមឲ្យសេចក្ដីស្រឡាញ់របស់ព្រះជាសេចក្ដីស្រឡាញ់អាកាពេ ហោតាមរយៈយើងខ្ញុំព្រះបិតាសូមឲ្យសេចក្ដីបង្រៀននេះជាសេចក្ដីពិតត្រង់ហើយអនុវត្តនៅក្នុងជីវិតរបស់បងប្អូនដែលនៅក្នុងព្រះដំណាក់នេះ ពីមួយចំនួនទៅមួយចំនួនបន្តទៀតព្រះបិតាយើងខ្ញុំអរព្រះគុណក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអរគុណព្រះយេស៊ូវ ខ្ញុំមានមោទនភាពនឹងលោកអ្នកដែលបានស្ដាប់សេចក្ដីបង្រៀននេះទាំងមូលហើយខ្ញុំជឿថាព្រះវិញ្ញាណបរិសុទ្ធបានមានបន្ទូលទៅកាន់លោកអ្នកតាមរយៈមេរៀនដ៏សំខាន់ជាច្រើនហើយលោកអ្នកនឹងយកទៅអនុវត្តព្រះគម្ពីរបានចែងនៅក្នុង2ទីម៉ូថេចំពុក3ខ16ដល់ខ17ថាគ្រប់ទាំងបទគម្ពីរគឺជាខ្យល់ដង្ហើមរបស់ព្រះហើយមានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់នៅបង្ហាត់ខាងសេចក្ដីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះដើម្បីឲ្យបរិសុទ្ធនិងស្ត្រីរបស់ព្រះបានប្រដាប់ខ្លួនសម្រាប់គ្រប់ទាំងកិច្ចការល្អខ្ញុំជឿហើយប្រកាសថាព្រះវិញ្ញាណបរិសុទ្ធនឹងប្រទានព្រេងតាំងដល់លោកអ្នកប្រទានព្រះគុណនិងការសន្តោសពណ៌សម្រាប់នឹងធ្វើការល្អគ្រប់មុខក្នុងជីវិតរបស់លោកអ្នកនៅទីនេះលោកអ្នកនឹងក្លាយទៅជាព្រះពរសម្រាប់ស្រុកទេសសូមព្រះប្រទានពរសូមព្រះបង្រៀនលោកអ្នកចម្រើនកម្លាំងលោកអ្នកទ្រង់នឹងនាំលោកអ្នកទៅតាមផ្លូវច្រកដ៏ត្រឹមត្រូវនិងការតភ្ជាប់របស់ព្រះអង្គសូមព្រះម្ចាស់ប្រទានពរខ្ញុំនឹងជួបលោកអ្នកនៅក្នុងសេចក្តីបង្រៀនមួយផ្សេងទៀតហើយសូមកុំខាននឹង Subscribe Channel របស់យើងហើយចុចសញ្ញាកណ្ដឹងផងអរគុណច្រើនខ្ញុំចង់លើកទឹកចិត្តលោកអ្នកសូមចាប់យកជោគវាសនារបស់លោកអ្នកហើយរស់នៅដោយបន្សល់កេរដំណែលខ្ញុំចង់ឲ្យលោកអ្នកប្រកាសព្រះពរលើជីវិតលោកអ្នកនឹងមានពេញដោយប្រាជ្ញាលោកអ្នកចម្រុងចម្រើនលោកអ្នកមានសុខភាពល្អលោកអ្នកត្រឡប់ជាអ្នកឈ្នះលោកអ្នកត្រឡប់ជាពេញវ័យខាងវិញ្ញាណលោកអ្នកនឹងបានកាន់តែដូចព្រះយេស៊ូវគ្រីស្ទលោកអ្នកនឹងមានកម្រិតប្រេងតាំងកាន់តែខ្ពស់ឡើងលោកអ្នកដើរដោយព្រះគុណដ៏អស្ចារ្យសូមព្រះម្ចាស់ប្រទានពរក្នុងព្រះនាមព្រះយេស៊ូវអាមែន